en couture. On ne peut pas faire un peu de temps pour les gens qui ont été en train de se faire. Ils ont été en train de se faire. Ils ont été en train de se faire. Ils ont été Oui, merci Monsieur le Président. Et je souhaiterais à ce stade apporter une clarification en réponse aux observations des avocats de la défense concernant l'usage par les juges d'éléments de preuve provenant du contenu des confessions de personnes détenues à S21. Je précise que la Chambre n'a pas changé sa décision et que la référence à de tels contenus est bien sûr toujours interdite. Je précise qu'en ce qui concerne les questions que j'ai posées, elles n'étaient pas basées sur le contenu de ces aveux, mais sur des sources autres. Et notamment sur le fait que M. Khoytoun, de par ses fonctions, a eu des liens avec le secteur 106. Et je voudrais citer, pour exemple, un document qui est le document E3-232 et qui s'intitule en français « Procès verbal de la réunion du travail des villages » le 8 mars 1976, en anglais « Minutes of Meeting on Bezwalk ». Les références en Khmer sont les suivantes, 00017116 à 123, ERN en français 00323932 à 00323936 et en anglais 00182628 à 31. Il s'agit d'une réunion qui concernait les participants suivants, le camarade secrétaire, le camarade sous-secrétaire, le camarade M, le camarade Dunn, le camarade Sreng, le camarade Hang, le camarade Sot et le camarade Tuk. Donc on peut supposer que Tuk, effectivement, est Khoytoun. L'ordre du jour concernait à la fois le problème des élections du 20 mars 1976, mais aussi la situation au nord, et en particulier dans les secteurs 106 et 103. Voilà. Donc je précise à toutes fins utiles que Khoytoun a effectivement été arrêté, tout comme l'ont été les autres participants, à l'exception de Pol Pot, Nunchia et Khieu Samphan. Mais le camarade Hang, qui était en charge du, secrétaire 103, du secteur 103, a été arrêté. Le camarade Sot, alias Papal, a été arrêté. Et il en est de même pour, bien sûr, Khoytoun. Je précise que donc M. Khieu Samphan a participé à cette réunion et qu'il était demandé notamment aux responsables de rendre compte régulièrement au comité permanent de la situation, que ce soit en ce qui concerne la construction de digues pour l'irrigation, que ce soit en ce qui concerne la situation générale de chaque secteur, et il s'agissait également de proposer de rendre compte par télégramme, afin que le comité permanent soit conscient de la situation pour faire des recommandations à temps. Voilà, cette précision étant faite, je n'ai pas d'autres questions à poser au témoin, Monsieur le Président, et donc je remercie le témoin pour sa participation. អរគុណសាស្ត្រីដែលបានចូលរួមឆ្លើយទៅនឹងសំណួររបស់ខ្ញុំបាទអរគុណលោកចៅក្រមមិនទេលោកមានបញ្ហាអីទេ ខ្ញុំអត់មានបញ្ហាទេអត់ដឹងហើយបាទអរគុណបើមិនមានបញ្ហាទេអរគុណសាស្ត្រីកម្មលោកតបន្តទៀត
ជាបន្តនេះអរិយមេធម្មដល់វិទ្យការជូនទៅក្រុមមេធាវីការពារក្តីលោកនួនជាដើម្បីមានឱកាសតាំងក្នុងដែនដល់ចំពោះសាក់សីលោកមេវឿនសូមអញ្ជើញ Some group look, group of Sang Mira, some group look thin, and some Jim Rips who look me when. Kim Jim Bongley, Kim Sam Su Banta, P. Rajanasam Pon, Robot. លោកចក្រមសឹមកិតបានសួរម្ដងរួចទៅហើយប៉ុន្តែនៅខ្ញុំនៅមានការងើឆ្ងល់ការលំអិតអំពីរចនាសម្ព័ន្ធរបស់យូធីឥឡូវលំអិតហ្នឹងគឺថាមុនដំបូងផុតខ្ញុំចង់សួរថាពេលដែលនៅឆ្នាំ1960ពេលហ្នឹងលោកអាយុនៅក្មេងលោកថានៅក្មេងអាយុ11លោកបានចូលធ្វើជាកងតប ពេលនោះគេបានចាត់លោកឲ្យទៅរៀនខាងយុធារៀនខាងបច្ចេកទេសយុធាច្បាប់ទម្លាប់យុធាទាំងអស់ហ្នឹងបើលោកបានទៅរៀនត្រឹមត្រូវដូចជាអ្នកយុធាផ្សេងៗដែលបានសិក្សាយ៉ាងដែរលោកអាចនិយាយបន្ថែមអំពីរចនាសម្ព័ន្ធ យោធាខ្ញុំចង់បញ្ជាក់ថារចនាសម្ព័ន្ធនេះចង់និយាយអំពីឋានានុក្រមតាំងពីថ្នាក់តូចឧទាហរណ៍ថាជាក្រមជាផ្នែករហូតដល់កងពលសំលោកជំរាបតុលាការម្ដងទៀតតារចនាសម្ព័ន្ធនេះឲ្យលំអិតឲ្យត្រឹមត្រូវតាមក្បួនច្បាប់ដែលលោកបានសិក្សានៅក្នុងសាលា បាទខ្ញុំសូមជម្រាបពីរចនាសម្ព័ន្ធយោធាថ្មីម្ដងទៀតដំបូងគេហៅថាក្រមនោះគេរៀបពីក្រមទៅមុនក្រមនឹងមាន 12 នាក់ចំនួនមនុស្ស 12 នាក់នឹងហៅថាក្នុងមួយក្រមដល់មួយកងតូច គេរៀបចំ3ក្រុមសំកាត់សំបជាថាកងតូចនឹងកងអីកងតូចយឺមិនអានឹងកងអនុសេនាតូចកងអនុសេនាតូចវាមាន3ក្រុមគេហៅថាកងមួយកងអនុសេនាតូចហើយរៀបជាអនុសេនាធំវិញ វាមាន3កងអនុសេនាតូចគឺវាបានមួយអនុសេនាធំហើយវាមាន3អនុសេនាធំនឹងវាត្រូវបានមួយកងវិរៈសេនាតូច ហើយគេរៀបមាន3កងវិរៈសេនាតូចនឹង3កងវិរៈសេនាតូចនឹងគេកំណត់ថាមួយវិរៈសេនាធំហើយក្នុង3វិរៈសេនាធំ3វិរៈសេនាធំនឹងគេរៀបចំឲ្យបានមួយកងពលតូច ក្នុងនោះមានកងវិរៈពិសេសរបស់កងពលតូចមួយវិរៈសេនាតូចសម្រាប់កងពលតូចប្រើប្រាស់ហើយគេមាន3កងពលតូចគេមាន
មួយកងពលធំក្នុងនេះខ្ញុំសូមបញ្ជាក់ខ្លីអំពីរចនាសម្ព័ន្ធហើយមានកងខ្លះទៀតគេរៀបក្នុងនោះដែរក៏ប៉ុន្តែដោយការកងពលធំសម្រាប់បញ្ជាឬក៏រៀបចំឧបករណ៍សម្ភារៈដែលមានចាំបាច់ដូចជាមានកំភ្លើងធំកងកំភ្លើងធំ មានកងពិសេសសម្រាប់គេកងពលធំឬកងពលតូចគេគ្រប់គ្រងផ្ទាល់សូមជម្រាបខ្លីប៉ុណ្ណឹងហើយស្រុកទៅយកមួយក្រុមពីរដំណាក់គុណនឹង3ហើយយក3គុណនឹង3ទៀតតរហូតដឹងចំនួនមនុស្សដែលត្រូវចំនួនគ្រប់ហើយចំនួនកងពលតូចនិងកងពលធំ ខ្ញុំមិនបាច់កំណត់ចំនួនថាប៉ុណ្ណេះប៉ុណ្ណោះទេពីព្រោះការរៀបចំមិនបានគ្រប់នឹងត្រឹមត្រូវទេជួនកាលរៀបចំឲ្យនេះទៅវាយហើយនោះស្លាប់អស់ប៉ុណ្ណេះប៉ុណ្ណោះវាអាចមិនគ្រប់ក៏មានដែរសូមបញ្ជាក់ប៉ុណ្ណឹងអរគុណលោកសរសៃលោកសូមបញ្ជាក់បន្តិចទៀតថា មួយកងពលតូចមាននេះខ្ញុំសួរនេះគឺក្នុងន័យមួយថាតាមក្បួនច្បាប់ដែលលោកបានរៀនសិក្សាណាមិនមែនទៅតាមកលៈទេសៈកលៈសាសាខ្លះក៏មានតិចមានច្រើនអាហ្នឹងខ្ញុំយល់ប៉ុន្តែគាត់ថាមួយកងពលតូចខ្ញុំសួរបង្រួមមកហ្មងមានកងយោធាប្រមាណ มันหัวปี3,000เด้นี่แหละกำหนดมัธยมจ้ะหมกมวยกองวรสนาธมมีอยู่ที่ประมาณวรสนาธมมวยวรสนาธมมันหัวปี600เด้ អរគុណខ្ញុំសូមសួរតទៅទៀតនៅក្នុងឯកសារសួរចម្លើយរបស់ក្រុមសិមកិតនៅលេខ E324 នៅចម្លើយរបស់លោកនៅចម្លើយទី 1 លោកសាក់សីបានចូលបដិវត្តតាំងពីឆ្នាំ 1970 ពេលហ្នឹងអាយុប្រហាក់ប្រហែល 18 ឆ្នាំពេលនោះលោកបានចូលជាក្រុមយុវជនស្នេហាជាតិក្នុងការតស៊ូរំដោះប្រទេសឲ្យរួចផុតពីអាណានិគមនិយមនិងមូលធននិយមពេលនោះ លោកបានទទួលភារកិច្ចជាកងការពារនិងជាអ្នកនាំផ្លូវរបស់កម្មាភិបាលផងពាក្យលោកនិយាយថារំដោះប្រទេសឲ្យរត់ផុតពីអាណានិគមនិយមនិងមូលធននិយមពាក្យនេះលោកអាចពន្យល់ឲ្យបានទូលំទូលាយជាងនេះបន្តិចថាអាណានិគមនិយមនឹងឬមូលធននិយមនេះលោកសំដៅទៅលើ មនុស្សឬប្រទេសណាក្នុងពេលដែលលោកឆ្លើយជាមួយនឹងចក្រមសិមកិតបាទអំពីរំដោះឲ្យរួចពីអាណានិគមបារាំងកាលយើងដឹងថាប្រទេសយើង ពីដើមមកគឺនៅក្នុងអាណានិគមនិយមបារាំងរាប់ច្រើនឆ្នាំហើយជាជិតមួយសតវត្សក៏ប៉ុន្តែយើងខ្ញុំចំណុះនោះមិនតាន់ដឹងច្បាស់ទេដូច្នេះបានន័យថារហូតមកបានសម្ដេចសោយរាជគឺបានដឹងថាអាណានិគមបារាំងពីដែលបារាំងចេញទៅស្រុក
ដែលបានតស៊ូជាមួយអ៊ីស្រាអែលនោះប្រាំងតស្រុកអស់ក៏ប៉ុន្តែសេដ្ឋកិច្ចឬក៏វត្ថុអ្វីដែលធំដុំគឺនៅលើប្រាំងកាន់កាប់ទាំងអស់ឧទាហរណ៍ដូចជាក្រុមហ៊ុនទឹកក្រូចចំការកស៊ូចំការកខ្វេក៏នៅលើប្រាំងត្រួតត្រាទាំងអស់នេះហៅថាក្រុមអាណានិគមបារាំង ហើយក្នុងនឹងបានន័យថាខ្មែរយើងអត់មានអំណាចអីគ្រប់គ្រងលើបារាំងទេអ្វីក៏នៅលើបារាំងទាំងអស់នេះហើយដែលគេថាអាណានិគមនិយមបារាំងចុះនេះដែលខ្ញុំបានដឹងយល់ខ្លះអំពីអាណានិគមនិយមឯមូលធននិយមឧបមាថារបស់របរទិញដូរឬក៏ចេញចូល ប្រទេសមួយទៅប្រទេសមួយនឹងហៅថាមូលធននិយមហើយដើម្បីតែទិញដូរពីរាជខ្មែរទៅថោកប៉ុន្តែយើងខ្មែរយើងរាជខ្មែរយើងទៅទិញពីនីតុនឬមូលធនមកវាថ្លៃត្រង់នេះហើយបានន័យថាការជិះជន់សង្កត់សង្កិនលើរាជខ្មែរយើងពីសេដ្ឋកិច្ចគឺថា ប្រជាជនខ្មែរយើងងើបអរួយដូច្នេះប្រជាជនខ្មែរយើងគ្មានអំណាចអ្វីឬគ្មានសិទ្ធិអ្វីដែលតាវ៉ាដើម្បីទិញថោកលក់ថ្លៃនេះហើយដែលគេថាមូលធននិយមរស់ទីផ្ដាច់មុខហើយខ្មែរយើងប្រជាជនខ្មែរយើងដែលមានការលំបាកនេះដែលគេថាសេដ្ឋកិច្ច ហើយក្នុងការដែលរំដោះសក្តិភូមិរបបសក្តិភូមិក៏យ៉ាងដូចនេះដែរដូចគ្នាអញ្ចឹងហើយប្រជាជនខ្មែរយើងពិសេសប្រជាជននៅជនបទគឺគ្មានសិទ្ធិគ្មានសេរីភាពក្នុងការរកស៊ីអ្វីទាំងអស់តែនេះខ្ញុំសូមបញ្ជាក់ខ្លីបែបនេះ អរគុណពេលដែលលោកចូលធ្វើជាអ្នកតស៊ូបដិវត្តពេលនោះលោកអាយុតែត្រឹមតែ18លោកជម្រាបតុលាការមិញពញ្ញុលតុលាការមិញអំពីពាក្យមូលធននិយមសក្តិភូមិអីទាំងអស់ហ្នឹងលោកយល់តាមការយល់ដឹងរបស់លោកឬក៏លោកយល់តាម លោកបានសិក្សានៅសាលាណាមួយឬក៏លោកយោងទៅលើឯកសារណាមួយបានជាលោកពន្យល់របៀបនេះ បាទខ្ញុំបានយល់ពីកិច្ចការប្រទេសជាតិ អញ្ចឹងខ្ញុំយល់ពីបញ្ញាជនខ្លះដែលបានប្រាប់ខ្ញុំឧទាហរណ៍ដូចលោកហ៊ុននឹមគាត់បានប្រាប់ខ្ញុំអញ្ចឹងហើយនឹងឥស្រាជនគ្រូបង្រៀនដែលគាត់នៅមិនបានក្នុងភ្នំពេញគាត់បែកមុខខ្ញុំមិនបានចាំឈ្មោះគាត់នោះក៏គាត់បានមកបង្រៀនខ្ញុំហើយខ្ញុំចាំឈ្មោះម្នាក់ទៀតដូចជា គ្រូបង្រៀនឈ្មោះតាក្រិនគាត់បានបង្រៀនអំពីប្រទេសជាតិយើងអញ្ចឹងដូច្នេះខ្ញុំអត់ចេះដឹងយល់ខ្លួនឯងខ្ញុំបានរៀនពីបញ្ញាជនឥស្រាជនខ្លះដែលគាត់ប្រាប់ខ្ញុំហើយការដែលរៀនសិក្សានោះអត់មានសាលាណាមកបង្រៀនទេក្នុងពេលដែលខ្ញុំរៀនគឺខ្ញុំរៀនតាមម្លប់ឈើតាមក្នុងព្រៃ ពីឆ្នាំ78ហើយនោះហើយខ្ញុំសូមបញ្ជាក់ម្ដងទៀតខ្ញុំដែលអាយុប្រហែល18នោះខ្ញុំមិនមែនឆ្នាំ70ទេខ្ញុំឆ្នាំ1968អាយុខ្ញុំប្រហែលជា15ដល់មកឆ្នាំ70ខ្ញុំមានអាយុ18ទេព្រោះខ្ញុំកើតឆ្នាំ1964នេះដែលខ្ញុំសូមបញ្ជាក់ពីបញ្ហាដែលខ្ញុំបានសិក្សារៀន
ខ្ញុំមានសេចក្តីសោកស្ដាយដែលបានឃើញសមាជិកគ្រួសារខ្ញុំបានបាត់បង់ អរគុណចម្លើយរបស់លោកនៅឆ្នាំ ក្នុងកងវរៈសនាធំលេខ 136 ខ្ញុំបានឡើងវរៈសនាធំលេខ 16 ឯកកងឯកភាពមានន័យថាកងវរៈសនាធំលេខ 16 ពេលដែលលោកជាកងយោធាពេលដែលគេចាត់ឲ្យលោកវាចូលភ្នំពេញមុននឹងវាចូលភ្នំពេញលោកមានដឹងគម្រោងឬផែនការរបស់កម្ពុជាប្រជាធិបតេយ្យនឹងជលះខ្លួនចេញពីភ្នំពេញទេមានបានដឹងរឿងហ្នឹងទេ បានដល់លោកជាដើមការប្រជុំនោះទិសដៅនឹងផែនការគឺវារំដោះព្រំពេញឲ្យបាននៅថ្ងៃទី 18 មេសាឆ្នាំ 1996 ប៉ុន្តែព្រំពេញត្រូវបានរំដោះនៅថ្ងៃទី 17 ខែមេសា 1997វិញមានន័យថាមុនមួយថ្ងៃចំពោះកងទ័ពដែលវាចូលព្រំពេញត្រូវបានថ្នាក់លើណែនាំមិនឲ្យវាតបជាមួយខ្មាំងពេលដែលគេលើកទង់សសុំចុះចាញ់នឹងហាមប៉ះពាល់ទ្រព្យសម្បត្តិរបស់ក្នុងទីក្រុងខ្ញុំសូមសួរថាបន្ថែមពីបទបញ្ជាពីមេដឹកនាំខាងលើនេះមកតើលោកនៅចាំបានទេ
មានប័ណ្ណបញ្ជាឬការណែនាំផ្សេងផ្សេងអ្វីបន្ថែមទៀតទេបើតាមលោកនៅចាំបាទខាងខ្ញុំមិនមានណែនាំអីទៀតទេក្នុងសំណួរដដែលខ្ញុំសួរថាមុខព្រួយខាងភូមិភាគបូព៌ានារដីជាដើមបានប្រជុំជាមួយអគ្គសេនាធិការមានតាសុនសេននិងតានួនជាជាអ្នកដឹកនាំប្រជុំជាមួយមេកងពលគ្រប់ភូមិភាគលោកដឹងថាអគ្គសេនាធិការហ្នឹងមានលោកសុនសេននិងជាមួយនួនជាលោកដឹងហ្នឹងតាមរយៈអ្វីតាមរយៈណាថាលោកសុនសេនជាមួយនួនជារៀបចំផែនការដើម្បីវាយចូលបាទពីព្រោះខ្ញុំជាអនុខ្ញុំត្រូវទទួលបញ្ជាហើយក៏កាត់តាសឿងកាត់ស្នងការកាត់អាចទៅប្រជុំកាត់អាចទៅប្រជុំហើយបានកាត់ដឹងផែនការមកផ្សព្វផ្សាយដល់ខ្ញុំខ្ញុំផ្សព្វផ្សាយដល់វិរៈសនាធំតគ្នាអញ្ចឹងទៅបាទពេលនោះតាសឿងនឹងបានប្រាប់ច្បាស់អញ្ចឹងថាអគ្គសេនាធិការហ្នឹងមានសុនសេនជាមួយនោជាអញ្ចឹងហើយឬក៏តាសុនសេនឬតាម៉ុកបាទគាត់មិនបានប្រាប់ឈ្មោះថាតាសុនសេនឬលោកនួនជាគាត់អត់ប្រាប់អញ្ចឹងគាត់បានទៅប្រជុំតែអគ្គបញ្ជាការគាត់មិនបានប្រាប់ឈ្មោះថាលោកសុនសេនឬលោកនួនជាឬលោកខេសំផនគាត់អត់បានប្រាប់គាត់ថាផែនការរបស់អង្គការត្រូវឲ្យយើងរៀបចំផែនការវាយសម្រុកទីក្រុងភ្នំពេញហៅថាសមរភូមិ909ហើយធ្វើយ៉ាងម៉េចយើងរៀបចំវាយឲ្យឈ្នះក្នុងថ្ងៃ18មេសានឹងក៏គាត់មានប្រាប់អញ្ចឹងទេគាត់ប្រាប់ថាផែនការដូចប្រយុទ្ធហើយឈ្មោះគាត់មិនបានប្រាប់ឋានៈនេះឋានៈនោះឬក៏គាត់ថាទៅប្រជុំកន្លែងនេះកន្លែងនោះគាត់បានប្រាប់ថាឋានៈលើដាក់ផែនការមកក៏ផ្សព្វផ្សាយអញ្ចឹងខ្ញុំទទួលផែនការពីតាសឿងបាទអរគុណលោកបានឆ្លើយមិញថាអត់បានទទួលដឹងថាអគ្គសេនាធិការនឹងជាអ្នកណាទេប៉ុន្តែលោកឆ្លើយនៅក្នុងឆ្លើយតបទៅនឹងចៅក្រមសង្កេតថាអគ្គសេនាធិការដែលមានសុនសេននិងនួនជាលោកសំអាងទៅលើអ្វីបានជាលោកឆ្លើយថាឈ្មោះពីរអ្នកហ្នឹងមិញលោកថាមិនដឹងជាអ្នកណាទេសាក់ធឹងមកតន់ឆ្លើយតបធំជិញលោកដំណើរការវិញ្ញា Thank you Mr. President it might be a translation issue but as it came through in English it sounded like my learned friend mischaracterized the witness's evidence he suggested that the witness had said that he didn't know who was in the general staff whereas in fact the witness had simply said that Tarsong had not mentioned any names it's a subtle difference but it's an important difference the witness did not say that he did not know who was on the general staff ចម្លើយសារចម្លើយសារភាពរបស់លោកសាក់សីជាមួយនឹងចៅក្រមសង្កាត់នៅអឺ3លើ424ចម្លើយលេខ3បានឆ្លើយច្បាស់អញ្ចឹងមុនពេលវាចូលភ្នំពេញមុខព្រួយខាងភូមិភាគបូព៌ានារដីជាដើមបានប្រជុំជាមួយអគ្គសេនាធិការ
មានតាសុនសេននិងនួនជានិងតានួនជាជាអ្នកដឹកនាំប្រជុំជាមួយកងពលគ្រប់ភូមិភាគហើយប្រធានកងពលបានយកមកផ្សព្វផ្សាយបន្តមកដល់កងវរៈសនាធំនេះច្បាស់ណាស់អញ្ចឹងមិញគាត់អញ្ចឹងមិញសួរបន្ថែមថាហេតុអីបើលោកថាលោកមិនដឹងថាអគ្គសេនាធិការប៉ុន្តែឈ្មោះអ្នកណានណាលោកមិនបានដឹងទេតើលោកឥឡូវលោកខ្ញុំសួរថាតើលោកដឹងឈ្មោះសុនសេននិងនួនជាប្រជុំនឹងលោកបានដឹងមកពីណាហើយហេតុអីបានជារយោលោកមកឆ្លើយថាលោកមិនបានដឹងឈ្មោះអ្នកណាទេប៉ិនលោកឆ្លើយចំពោះមុខចៅក្រមសឹមកាត់លោកថាឈ្មោះពីអ្នកនោះបាទខ្ញុំមិនបានថាបញ្ជាក់ក្នុងអក្សិណារិកាគាត់មិនបានប្រាប់ឈ្មោះទេក៏ប៉ុន្តែដែលខ្ញុំដឹងនោះខ្ញុំដឹងដល់ក្រោយថ្ងៃរំដោះហើយបានដឹងថាអក្សិបញ្ជាការលោកសុនសេនហើយនឹងតាមុកហើយក្នុងពេលដែលមិនតាន់រំដោះនោះគឺអត់បានបញ្ជាក់ទេនឹងគឺថាក្នុងពេលដែលខ្ញុំដឹងគឺថាដល់ក្រោយរំដោះហើយបានដឹងថាអគ្គជាការហើយក្នុងពេលប្រជុំពេលនោះគឺថាអត់ទទួលផែនការពីកងពលលេខាកងពលទៅទទួលផែនការពីខាងលើមកផ្ទាល់ហើយគាត់មិនបានប្រាប់ឈ្មោះក្នុងកន្លែងនេះទេបាទបាទដូច្នោះចម្លាយលោកជាមួយនឹងចក្រមសឹមកិតឈ្មោះតាសុនសេនជាមួយនួនជាដែលមានធ្វើប្រតិចរិតដូចហើយនេះលោកនៅរក្សាទុកចម្លាយនឹងដដែលឬក៏លុបលោកលុបឃ្លានឹងចោលបាទខ្ញុំអត់ត្រូវលុបចេញទៅព្រោះខ្ញុំមកដឹងថាដល់ក្រោយរំដោះបានខ្ញុំដឹងថាតាសុនសេនជាអគ្គមេជការប៉ុន្តែក្នុងពេលសមរភូមិពេលនោះគឺអត់មានឈ្មោះគាត់អត់មានគេអត់ប្រាប់ឈ្មោះខ្ញុំទេលេខាកងពលអត់ប្រាប់ខ្ញុំហើយបើប្រាប់ឈ្មោះខ្ញុំប្រាប់ថាដឹងឈ្មោះប៉ុន្តែគាត់អត់ប្រាប់គាត់ប្រាប់ថាផែនការថ្នាក់លើឲ្យរៀបចំវាយសម្រុកហើយកំដកថយអីសោះគឺក៏បាន5ចឹងបាទបើអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតពេលលោកឆ្លើយចំពោះចក្រមសឹមកិតថាមានអក្សិណារិកាប្រជុំហ្នឹងដែលមានឈ្មោះសុនសេននិងនួនជាលោកមិនបានឆ្លើយចំពោះចក្រមសឹមកិតទេលោកពិតជាអញ្ចឹងណាឬក៏លោកចង់ផ្លាស់ប្ដូរយ៉ាងម៉េចឬខ្ញុំសួរថាលោកឆ្លើយហ្នឹងគឺលោកមិនទទួលស្គាល់ទេតើលោកត្រូវការលុបឃ្លានឹងចោលឬយ៉ាងម៉េចនឹងសុំសួរម្ដងទៀតលោកសាក់សីអាននៅឯកសារ E3224 ត្រង់ចម្លើយតបទៅនឹងសំណួរលេខ3លោកវិជ្ជាមន្ត្រីរដ្ឋបាលតុលាការរំរួលផ្ដល់ឯកសារឲ្យគាត់អានឲ្យចប់សិនទៅសូមពិចារណាឲ្យឆ្លើយតបសំណួរចោះឡើងអញ្ចឹងមិនយល់ថាបំណងនៃសំណួរហ្នឹងសួរថាយ៉ាងចង់បានអីហើយចម្លើយឆ្លើយថាម៉េចទេលោកសរសៃចង់ខ្ញុំអានជូនឬក៏លោកអានរួចហើយឲ្យលោកនឹងឆ្លើយអឺ
បាទចំណុចនេះខ្ញុំមិនបានទេរំលោភចោលឃ្លានឹងព្រោះខ្ញុំបាទមិនបានបញ្ជាក់ថាឈ្មោះលោកមុនជាឬក៏សំសេនខ្ញុំបានបញ្ជាក់តែពីកងពលតែប៉ុណ្ណឹងដូច្នេះឃ្លានេះឃ្លាបបកច្រឡំយ៉ាងណាខ្ញុំមិនដឹងដែរ សូម អរគុណ ខ្ញុំ សួរ បន្ត ទៅ ទៀត លោក បាន ដឹង ទេ ថា មុខ ព្រួញ វាយ មក ពី ខាង ទិស បច្ចឹម ដែល សប្តាហ៍ ថ្ងៃ គេ ហៅ តំបន់ កប់ ស្រូវ ម្ដុំ ហ្នឹង តើ កង ពល ណា ដែល វាយ ចូល ចូលតាមច្រកបច្ចឹម នោះ មាន ន័យ ថា ខាង ម្ដុំ កប់ ស្រូវ ប្រហែល ជា លោក សាក់សី ដឹង ដែរ ស្គាល់ ប៉ុន្តែ ខ្ញុំ និយាយ ថា វាយ ចូល តាម ច្រក បច្ចឹម តើ លោក ដឹង ទេ ពេល នោះ បាទ តាម វត្ត កប់ ស្រូវ កង ពល ទី 1 មក កណាត់ ដែរ hay mà cái nát tiết còn bột khăn á lấy phẩm án luôn ai đăng thế ba mà cái nát tiết còn bột ở đó thế mình đang là lấy phẩm án thế mình chăm lấy còn bột cái gì លោក កាន់ កង វរៈសនា ធំ ពី វាយ ចូល ភំពេញ លោក បាន បញ្ជា ឲ្យ វាយ ចូល ឬ វាយ ចេញ ឬ យ៉ាង ម៉េច បញ្ជា ដូច ផ្ទាល់ ហ្នឹង គឺ បញ្ជា ពី ខណា ពី អគ្គសេនាធិការ ឬ ក៏ ពី មេ កង ពល បាទ ទទួល ពី កង ពល ប៉ុន លោក អាច ដឹង ទេ ថា កង យោធា ទាំង គ្រប់ ទិស វាយ ចូល គ្រប់ ច្រក ចូល ភំពេញ លោក អាច ដឹង ថា ទិស ណា កង ពល ណា ពី ទិស ណា កង ពល ណា ដឹង ទាំង អស់ ទេ ឬ ក៏ ថា ដឹង តែ ខាង លោក បាទខ្ញុំដឹងពីខាងលិចដឹងថាកងពលលេខ 1 ហើយពីខាងភ្ជាប់ពីភូមិភ្នំទៅកើតមានកងពលអត់ដហើយពីកើតទៀតខ្ញុំអត់បានដឹងថាកងពលណាទេតែប៉ុន្តែកើតប្រាប់ថា ថាបុពីប៉ុណ្ណឹងបុពីកងលេខប្រមាណខ្ញុំមិនដឹងដែរហើយនៅកងគេលេខប្រមាណហើយមានកងពលពិសេសក៏អត់ដឹងលេខដែរបាទប៉ុណ្ណឹងលោកបានឆ្លើយជម្រាបទៅចក្រមសិមកិតថា ក្នុងការក្នុង បញ្ជា របស់ អគ្គសេនាធិការ ថា ឲ្យ វាយ ចូល ដល់ ភ្នំពេញ ឲ្យ បាន នៅ ថ្ងៃ 18 ហ្នឹង តាម សម្ដី លោក មាន និយាយ ប៉ុន្តែ ដោយ ចៃដន្យ ឬ ក៏ ដោយ ហេង ឬ ក៏ ដោយ យ៉ាង ម៉េច បាន វាយ ចូល ថ្ងៃ ទី 17 មាន ន័យ ថា មុន មួយ ថ្ងៃ លោក អាច ដឹង ថា ហេតុ ផល អ្វី ទេ បាន ជា ឈ្នះ មុន មួយ ថ្ងៃ ចឹង លោក ដឹង ទេ ហើយ លោក អាច ជម្រាប ទូឡាការ បាន ទេ
Knong pel da da vai oi chneh ngai 18 mesa nu chi phan ka robos kong pol prab pan da vai da chneh ngai 17 mesa wing nu doy kong pol prab tha kamlang robos khmang trou mien ka ta choh chanh ri ko thom thai oi sma dai prayut mon sou mien do chneh jeung tau riep chom chút phải cần được lăng thêm tiếp đồng bây dân ở xâm đau tấu thì con không bình thì chắc là về dân bài tấu ở trâu nâng con phô bàn bạp thằng xe mạng đây rõ bỏ khám mắng thông mình miễn xe mạng đây phải chút để chắc là cả để vay tới chắc ngay đọc một phần mê xá thì hãy đại dân nhóm đăng thả chạy sẽ đánh chẳng. Khiếm miên dùm nô mùi tiết bà lục mình đăng lục xoay thầm mình đăng bà lục đăng xùm lục chùm rịp tù là cá hát đài là ai miên cà vầy xe môn mùi tháng ngày tam xe môn cùm rung mùi tháng ngày núng lục miên lư bì con bô rư bì kạ xin là cài bàn prap thả miên cà cho cha rò viên rò thả bà lùn nol nâng còn tuộc mày hòm được tí ba nâng thì nâng ọt bán đăng tê à cún trăng chầm lai rồi ba lô xa xây từ chợ crom sườn cách nô trăng ai cả xa ư bay chết lưu sạch chết sạch bay chùm lai lê đập mùi rồi chung nô khai mị ni chăm mùi bóng chết sạch bà mùi đài riêp chăm lạng đòi tà chú chết thương nô cho bà môn phu mô phía bà chăm còn bông sư hai nâng mình phải chung nâu cầm bông trắng vì lúc mình ta nôn chia rư ta bọt bọt vì lúc lúc xa xây bàn chô rôm tế bê là phải chung nâu cầm bông trắng rư còn nâu cho bà mòn bông trắng mình nây thay nâu lồng vẹt ban tập trung mà tập trung men bàn tay khiêm nâu tập trung nâu là cả phong sư núng cả lai ta si núng tập trung mặt bàn chọc tê đòi bằng xương hỏi khiêm tàu sờ phun vinh đòi phía cá hàng bấm đèn ắt rùi sai mình than nắng bị chung nâu cho ba môn của bông phương chân này ba chắc bị chung nâu lùng về của bông trắng lúc ban chưa rùm ấy ba ban chưa rùm cái này nông bà lúc ban chú rùm cả là anh bà chùm tổng phí lúc sắp bà thà bà kông ca bà chùm rô bò nôn chía rư cơ rô bò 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 bà nông phía đà bà chùm nông chùm khơi tà ta bò bò đất nôm bà chùm hay nâng ta ta si các đất nằm phải chùm chầm nay lúc luôn chí ọt bàn khơi một gót
បាទដូច្នេះការប្រជុំទាំងពីរដូចលើកឡើងខាងលើនេះมันមានលោកនួនជាចូលរួមប្រជុំទេគឺលោកប៉ុលពតប្រកាសជាអញ្ចឹងទេឬយ៉ាងម៉េចបាទប្រកាសបាទដូច្នេះលោកឆ្លើយប្រាប់ទៅជាក្រុមសិមកិតថាមានលោកនួនជាឬប៉ុលពតអាហ្នឹងលោកសំលុបចោលឬក៏លោកទុកឃ្លានឹងដដែលបាទកាលនោះខ្ញុំលើកបងសឿងក៏ប្រាប់ខ្ញុំថាលោកនួនជាមកដែរក៏ប៉ុន្តែខ្ញុំមិនឃើញបានន័យថាខ្ញុំថាអត់ឃើញក៏ប៉ុន្តែបើលោកប៉ុលពតហើយនឹងតាស៊ីហើយម្នាក់ទៀតអំប៉ាល់អានឹងតប៉ាល់ឃើញគាត់មកប្រជុំនេះខ្ញុំឃើញថាចំពោះលោកនួនជាខ្ញុំអត់បានឃើញមិនដឹងគាត់មានវត្តមានឬអវត្តមានយ៉ាងណាខ្ញុំមិនឃើញគាត់ពេលនោះអញ្ចឹងខ្ញុំថាកំណត់ថាលុបចោលសូមអរគុណខ្ញុំមកតទៅសំណួរខាងក្រោមសូមអញ្ជើញលោកតំណាងថាភិញ្ញាThank you, Mr. President. I raise now in between two questions because there's a procedure that my friend is following that is not appropriate in our submission. It is not appropriate to ask a witness whether or not he wishes to remove something from his or her statement. That's not a procedure available at this court. A witness can be asked if the prior statement is correct and he or she can be asked to clarify. But the witness should not be asked whether he wishes to remove somethingគូណាសួរសាស័យថាតើសាស័យមានបំណងចង់ដកនោះចម្លើយរបស់ខ្លួនចេញពីកំណត់ហេតុស្ដាប់ចម្លើយនោះទេខ្ញុំសូមឆ្លើយចំពោះព្រះញ្ញាសំណួរនេះទាំងខ្ញុំតងមេធាវីកាពីមួយចំនួនបានប្រើរួចទៅហើយហើយប្រើរួចទៅហើយมันមានចំទាស់អ្វីពីព្រះញ្ញាទេសាស័យមានសិទ្ធនឹងដកឬលុបសំលុបចោលនៅបតិចរិកដែលមានទសេអ្វីដែលគាត់បដិសេធសំជិះលោកមីខលកានវ៉ា Thank you, Mr. President. Since this issue may affect us as well, I wish to comment. I think that the prosecution is incorrect. The gentleman is perfectly capable of saying that the statement, the summary that is, does not reflect what he said at the time, and therefore he disavows what is in the statement itself. I think that's what the gentleman from the Nguyen Chia team is attempting to do. Perhaps he's using the wrong terminology, such as striking, but I think the purpose is that the gentleman wishes to withdraw that from the statement. He does not stand behind that statement that's in the summary. And I think that that is the correct approach to take. Thank you.ជាការសំស្របដែលអាចថាសុំដកឬក៏យ៉ាងណានោះបាទសូមអរគុណលោកប្រធានខ្ញុំបាទសូមគាំទ្រចំពោះការលើកឡើងរបស់មេធាវីកាពីទាំងពីរក្រុមហើយខ្ញុំយល់ថាសាក់សីគឺមានសិទ្ធដកចេញនៅចម្លើយរបស់ខ្លួនទាំងឡាយណាដែលខ្លួនយល់ឃើញថាមិនត្រឹមត្រូវពីព្រោះថាបតិចរិតទាំងកំណត់ហេតុនៅក្នុងចក្រមស៊ើបទូសើមកេតនោះមិនមែនជាចម្លើយស្រង់តាមសម្ដីគ្រប់ម៉ាត់របស់សាក់សីទេវាជាប្រភេទនៃការសង្ខេបរបស់អ្នកសើមកេតដូច្នេះវាអាចមានការខុសឆ្គងខ្លះជាយថាហេតុអញ្ចឹងហើយបានថាសិទ្ធិនៃការប្រើប្រាស់សិទ្ធិរបស់គាត់ក្នុងការដកនៅចំណុចទាំងឡាយណាដែលមិនសមគួរមិនត្រឹមត្រូវនេះគឺត្រូវតែអនុវត្តបាទសូមអរគុណលោកមេធាវីលោកបច្ចៈបន្តិចមើលលោកមេធាវីជាតិការពារក្តីលោកខៀវសំផនលោកមិនគ្រប់ត្រូលនៅការលើកឡើងរបស់មេធាវីទាំងពីរក្រុមបើតាមយើងស្ដាប់ទៅមេធាវីទាំងពីរក្រុមនេះពិតមែនតែមានគំនិតដូចគ្នាតែការប្រើពាក្យខុសគ្នា
hai pi ni khok khni chngai na ba chin chi phisa khmae keu khok khni chngai men ten neu knong kech niti vithi rovieng som dok chenh rư ko lup chenh pi kamnat het sdap ta khai kam ba khluon ning chamlai ning keu vie men si songvak khnia pi ni khok khni chngai na neu knong phia ka prae prah chi phisa khmae pi puoh pi peak puan ning niti vithi dae trœu proprut teu tae lok ang tha ai ke phiep tang pi nung vi het phol yang mai te da bhiya panha ai ke phiep tang pi ni lok yul tha tang pi ning che rieng te muoy rue ko tang pi ni vi che rieng khok khnia ba som okon lok prathean che ka pat keu tha ka dok cheing neu kamnot het vi aich dok yang srong knong ka nei dal kamnot het nu vi khos tang srong ko pantae ba san che kamnot het nu vi khos tae phnaik na muoy chomnoch na muoy ដូច្នេះការលុបចេញនៅផ្នែកណាមួយនោះវាជាសិទ្ធិរបស់ស័ក្តិនេះខ្ញុំចង់បញ្ជាក់ជាលក្ខណៈរួមជាគោលបាទសូមអរគុណសូមជួយយើងមេធាវីជាតិការពារនាំមុខតំណាងដើមរបស់ប៉ាវីនីបាទសូមគ្រប់លោកប្រធានខ្ញុំសូមអធិស្ឋានដែលខ្ញុំលើកមតិនៅក្រោយក្រុមការពារក្តីសេចក្តីដែលមានសរសេរនៅក្នុងកំណត់ស្ដាប់យកចម្លើយរបស់ស័ក្តិសិទ្ធិរូបនេះតាមការពិតត្រូវបានអានជូនស័ក្តិសិទ្ធិហើយស័ក្តិសិទ្ធិក៏បានប្តេជ្ញាដៃថាបានត្រឹមត្រូវរួចហើយដូច្នេះនៅពេលនេះគឺជាពេលដែលភាគីមានសិទ្ធិនៅក្នុងការសួរដើម្បីបញ្ជាក់អំពីចំណុចនានាហើយដែលទោះថាការចំណុចនានាដែលសួរចេញពីការបញ្ជាក់នេះអាចមានព័ត៌មានដូចគ្នាក្តីព័ត៌មានខុសគ្នាក្តីផ្ទុយគ្នាក្តីក៏គួរទុកសាកសីមិនមានសិទ្ធិនៅក្នុងការដកឃ្លានោះចេញទេហើយដោយសារខ្លួនបានដិតមេដៃរួចហើយនៅក្នុងការទទួលក៏ប៉ុន្តែខ្ញុំយល់ថាគួរតែទុកលទ្ធភាពនៅក្នុងការពិចារណាអំពីមតិរបស់សាកសីដែលផ្ដល់ភស្តុតាងនេះទៅទុកជូនចៅក្រមនៅក្នុងការពិចារណាដោយប្រើឆន្ទានុសិទ្ធិរបស់ខ្លួនវិញល្អជាងដើម្បីពិនិត្យថាតើមតិរបស់ស័ក្តិសិទ្ធិដែលបាននិយាយពេលមុនហើយនៅពេលក្រោយខុសគ្នានោះថាតើមតិមួយណាដែលអាចទទួលយកបានសូមអរគុណលោកប្រធានជ័យលោកត្រីជាក្រុមស៊ីវិលការ៉ៃ
Thank you, President. After a brief deliberation, the Chamber agrees that there is no procedure available for striking a statement from the record of made by the co-investigating judge. However, we take into account the oral testimony of this witness in weighing in placing such weight as we think appropriate on his evidence in reaching our verdict. Was there anything else you wished to add to that statement, President? ខ្ញុំនឹងបន្តសំណួរនេះទៅមុខទៀតនៅក្នុងឯកសារលេខ E3 លើ401 លោកបានចូលធ្វើចូលបដិវត្តធ្វើយុធារហូតដល់ឆ្នាំដល់ខែមេសាឆ្នាំ1970លោកដែលឮឈ្មោះនួនជីទេ បានដល់ឆ្នាំ1975ខ្ញុំលឺឈ្មោះហើយលោកលឺឈ្មោះប៉ុន្តែដែលលោកបែរដែរបានជួបលោកនួនជាផ្ទាល់ឬក៏បានធ្វើលិខិតឆ្លងឆ្លើយទំនាក់ទំនងអ្វីជាមួយគាត់ទេបានគ្មានទេ បាទដូច្នេះលោកមិនស្គាល់លោកនួនជាច្បាស់លាស់ទេលោកគ្រាន់តែឮឈ្មោះតាមរយៈអ្នកដតីនិយាយពីឈ្មោះគាត់តែប៉ុណ្ណឹងទេអញ្ចឹងឬយ៉ាងម៉េចបាទមិនតាមរយៈអ្នកដតីទេឬតាមកងពលខ្ញុំប្រាប់ អរគុណ នៅពេលដែលវាយចូលព្រំពេញពីកងឯកភាពមួយពីកងពលមួយទៅកងពលមួយហើយពីកងពលមួយមកថ្នាក់ក្រោមមកគបឧទាហរណ៍ដូចជាខាងកងវរៈស្នាធំរបស់លោកអញ្ចឹងការទំនាក់ទំនងរវាងកងឯកភាពមួយទៅឯកភាពមួយគឺទំនាក់ទំនងតាមរបៀបណា បាទរវាងក្នុងសមរភូមិពីវិរៈសេនាធំមួយទៅវិរៈសេនាធំមួយយើងដាក់ជាប់គ្នាដែរជាប់គ្នាហើយមានកិច្ចការងារអីចាំបាច់យើងដើរតាមខ្សែត្រៀមយើងអញ្ចឹងទៅហើយជួបគ្នាទៅនេះកន្លែងមកនេះជាកន្លែងខ្ញុំមនុស្សជាកន្លែងគេអញ្ចឹងគេដឹងថានេះក្របខណ្ឌពីត្រឹមនេះទៅត្រឹមនេះគឺ កងខ្ញុំអញ្ចឹងទៅហើយពីត្រឹមនោះពីត្រឹមនោះគឺកងតតេងទៅហើយស្គាល់ឈ្មោះគ្នាអញ្ចឹងទៅតាមរយៈស្នាតូចឬក៏រយៈស្នាធំដែលអាចជាប់គ្នាហើយកងរយៈស្នាធំដល់សម្រួលតាមខ្សែត្រៀមរហូតអញ្ចឹងទៅហើយរយៈស្នាតូចដែលនៅជាប់នឹងត្រង់សេជាមួយគ្នានឹងយុទ្ធជនទាំងអស់គ្នាគឺអត់នៅឆ្ងាយពីគ្នាទេនៅជាប់តែជាមួយគ្នារហូតដូចយើងអង្គុយអញ្ចឹង បាទ
ត្រឡប់មកកាន់បន្ទប់សមាការនេះវិញនៅព្រឹកថ្ងៃស្អែកហើយបានមុនម៉ោង 9 សម្រាប់ចុះ